ប្រិយមិត្តដែលឃើញ S24 Ultra មាននៅ5ពណ៌ទេបាទនិយាយទៅហាង K1 គឺមានបងប្អូនទាំងគ្នាអានេះ S24 Ultra ពណ៌ Orange បាទ Limited Edition 512G 99ដូចថ្មី675ដុល្លារទេហើយអតិជនដែលចង់បានពណ៌ Natural បាទឬក៏ពណ៌ស្វាយបាទ98%ស្ទើរតែតួតិចតិចមែនតើបាទស្ទើរតិចតិចមែនតើ595ដុល្លារបាទ595ដុល្លារទេបងប្អូនទាំងគ្នាអ្វីដែលលេចធ្លោហ្នឹងបាទគឺតួវាជាប្រភេទតួ Titanium មួយជុំហើយអានេះគឺជាប្រភេទមកទឹកសំណុំស៊ីនពីស្រុកគេចំតែម្ដងបាទអត់មានវត្តដូរអេក្រង់ខាត់កញ្ចក់អីទេដូចជាម្ដើមនេះ99ដូចថ្មីបាទបងអូនលក់ឲ្យតែ633ដុល្លារទេបងប្អូនធានាបាទ633ដុល្លារទេបាទតម្លៃចរចាបាន99គឺប្រាប់តែ99ចំចំបាទអត់មានដូចគេលុំលុំទេអញ្ចឹងប្រិយមិត្តដែលចង់បាន S24 Ultra បាទយើងមាន5ពណ៌បាទពណ៌ខ្មៅក៏យើងមានដែរបាទអាចយើងមើលបានតម្លៃដូចគ្នាទេបាទអត់មានតម្លៃខុសគ្នាទេអញ្ចឹងបងចង់បាន add Telegram បានណា096បាទ7 5ដង55 595 633ទេបាទតាមប្រស្តុចរបស់វាអញ្ចឹងទៅអានេះអត់មានឡើងសវកឡើងអីទេបងប្អូនទាំងគ្នាបាទ S25 5G បាទ Galaxy S25 5G 99%ដូចថ្មីបាទនិយាយដូចថ្មីមកទៅមកនេះបាទតួ Titanium មកជុំយើងមាន4ពណ៌តម្លៃតែ525 525ទេបាទស្ទើរតែតួទេបងប្អូនទាំងគ្នាបាទហើយអតិជនចង់បានអាស្អាតដូចថ្មីដូចជា545ទេបាទខុសគ្នាតិចតួចមែនតើតាមដើមនេះជាពណ៌ natural បងប្អូនបាទតួ Titanium មកទាំងកញ្ចក់ទាំងអីហ្នឹងគឺគ្មានអាស័យសក់ឆ្លងកាត់ទេបាទយើងអត់មានម្ដើមពីរដើមដូចគេទេអញ្ចឹងតម្លៃតែ525 525ទេបងប្អូននេះបាទជាម៉ាស៊ីន USA បាទអញ្ចឹងគឺ perfect មែនតើបាទ Snapdragon ក៏បាន 8 Elite ដែរប្រិយមិត្តចូលទៅគឺបងអូនធានា3ខែបាទលើថ្មលើម៉ាស៊ីនបាទមានបញ្ហាគឺយើងផ្លាស់ប្ដូរតាមថ្មីអត់ជួសជុលឲ្យមួយទេបងប្អូនទាំងនេះបាទហើយតម្លៃនេះគ្មានទេស្រុកខ្មែរបាទ promotion Countdown 2026នឹងតែម្ដង525 525ទេបាទ3ដូក៏មានបងមលុះក៏យើងមានដែរបងប្អូនទាំងនេះបាទចំនួនយើងគឺច្រើនបងប្អូននេះបាទសូមលឿននេះមកបាទដើមនេះគឺជាប្រភេទ grade A បាទ grade A នេះគឺ99ដូចថ្មី633ទេបងប្អូនទាំងគ្នាបាទ RAM 16 GB storage 128 GB 633ដុល្លារទេប្រិយមិត្តទាំងអស់គ្នាហើយអានេះគឺជាប្រភេទ grade A ដក 256 G ដូចជា633ដែរទេបាទដោយសារវា storage ធំបាទ 256 G 633បងប្អូនទាំងគ្នាបាទហើយ grade A ដកគឺស្ទើរតិចតិចទេអញ្ចឹងតម្លៃក៏តាម storage ដែរបងប្អូនទាំងគ្នាបាទហើយអតិជនដែលចង់បានណា 128 G grade A ដកនោះដូចជា610ដុល្លារទេបាទខុសគ្នាតិចតួចតិចតួចទេបាទអាចយកបានមានទាំង256មានទាំង 128 G មានទាំងពណ៌សំងបាទមានទាំងពណ៌សមានទាំងពណ៌ខ្មៅហើយនិងពណ៌ឈូកបងប្អូនទាំងគ្នាអញ្ចឹងប្រិយមិត្តដែលចង់បាន256 A ដក633ណាបងប្អូនគ្នាបាទមានច្រើនមែនតើបាទមានគ្រប់ពណ៌គ្រប់ G តែម្ដងបងអូនលក់តែ 512 G ឲ្យមួយទេបាទនិយាយទៅតម្លៃវាគឺ promotion បាទ Countdown 2026ហ្នឹងណាបងប្អូនទាំងគ្នាហើយតម្លៃក៏មានលាក់លៀមជូនអតិជនដែរបាទ S23 Ultra នេះ 512 G បាទស្ទើរតែតួមុំមុំលក់ឲ្យតែ499ទេបាទស្ទើរតែតួ499ទេបាទជាម៉ាស៊ីន USA អានេះ 512 G បងប្អូននេះបាទមិន256ទេអញ្ចឹងតម្លៃគឺគ្មានទេបាទស្រុកខ្មែរបាទស្ទើរតែតួ499 499ទេបាទអេក្រង់គឺស្អាតតែខ្ចីញញតែម្ដងអញ្ចឹងអីវ៉ាន់នេះគឺគ្មានទេបាទហ៊ាននិយាយថាមួយទឹកសំណុំស៊ីនពីស្រុកគេចំតែម្ដងបាទ A ដក 512 G 499ដុល្លារបាទ499ដុល្លារទេបងប្អូនទាំងគ្នាអតិជនដែលគាត់សាញច្រើនបាទគាត់ចង់បានអា99លិតបានបាទដូចថ្មីលក់ឲ្យតែ525ទេបាទ 512 G ដូចគ្នាបាទ525 525ទេបាទ99ដូចថ្មីមកទាំងសៀអញ្ចឹងតម្លៃប្អូនមានតែ2ធឺទេបាទអត់មាន5 6ធឺដូចគេទេបាទ98% 495 Galaxy S22 5G 215ដុល្លារទេបងប្អូនទាំងនេះបាទ215ដុល្លារទេហើយអាចមើលអេក្រង់ជាមួយនឹង admin បានបាទអត់មានលក់ប្រភេទដានអេក្រង់ក្រហមអេក្រង់អីមកទេបាទអានេះ grade B បូកនឹងគឺស្ទើរតែតួតិចតិចមែនតើបងប្អូនទាំងនេះបាទ215ដុល្លារទេបាទ215ដុល្លារទេហើយតែជួនតែចង់បានអាស្អាតហ្មងបាទលក្ខណៈថាដូចថ្មីទាំងគូលសាកទាំង body ហ្នឹងគឺបងហ៊ាននិយាយថា99.8បាទ255ដុល្លារបាទ255ដុល្លារទេបងប្អូនទាំងគ្នាហើយតម្លៃនេះគឺគ្មានទេបាទស្រុកខ្មែរបាទហ៊ាននិយាយតាមដងបាទយើងមាន4ពណ៌ពណ៌ស្វាយពណ៌សពណ៌ខ្មៅហើយនិងពណ៌ pink បងប្អូនទាំងគ្នាបាទ215ដុល្លារ255ដុល្លារទេតម្លៃចរចាបាន iPhone 15 Pro Max បាទ695បាទ695បងប្អូនគ្នាបាទ 256 G ZA និយាយទៅអានេះគឺចំណុចពិសេសវានឹងគឺឡាញមើលសឹងតែមិនចង់ដឹងបងនេះបាទឡាញតិចមែនតើមួយឆ្នោតមើលដឹងបងនេះបាទតតែមើលដុតមែនតើបាទបានដឹងអញ្ចឹងលក់ឲ្យតែ695ទេសំណុំស៊ីនទាំងអស់បងប្អូននេះបាទគ្រាន់តែក្រង់ឡាញតិចទេអានេះ735ដុល្លារបាទ735ដុល្លារបងអូនគឺបញ្ជ្រុយតិចមែនតើបងប្អូននេះបាទបញ្ជ្រុយតិចទេសំណុំស៊ីនដូចគ្នាបងប្អូននេះបាទនេះបងប្អូននេះបាទស្នុយបញ្ជ្រុយតិចទេអញ្ចឹង735ឲ្យទៅមានតែពីរដើមអាប្រភេទហ្នឹងហើយតិចជនចាំអាស្អាតអាស្អាតដូចជា700ជាងឬក៏825ទេ825នេះគឺ99ដូចថ្មីទៅយើងនោះនេះបាទហើយអា700ក្រាស់ក៏យើងមានដែរបងប្អូននេះបាទ700ក្រាស់ក៏មានដែរមិនតន់ថាដោះដូរស្រុកខ្មែរទេបងប្អូនទាំងគ្នាហើយអាម្ដើមនេះ775ទេទៅជននេះបាទតម្លៃគឺយើងមានពីរវិធីដែរបាទដោយសារវារៀងស្ទើចឹងចឹងបងនេះបាទអញ្ចឹងបងចង់បានបាទកាយតែ755 700ដុល្លារក្រាស់ឬក៏800ជាងតិចតួចមែនតើបាទយកប្រភេទ iPhone 15 Pro Max ពីហាង OK បងបាទហើយខ្លះទៅមាន512អញ្ចឹងបងប្អូននេះបាទមាន512មាន256ហើយតម្លៃវាក៏ខុសគ្នាដែរបាទសំណុំស៊ីនទាំងអស់ស្អាតពេកហើយប្រិមត្តទាំងគ្នាអានេះ S24 Ultra បាទពណ៌ Limited Edition 512G 99ដូចថ្មីហើយនឹងម្ដើមនេះគឺជាពណ៌ Yellow បាទ99ដូចថ្មី 256G 633ដុល្លារទេបងមកនេះបាទ633ដុល្លារទេបងមកទាំងគ្នាហើយអតិជនដែលចង់បានអាស្ទើបាទលក្ខណៈថា A ដកស្ទើតិចតិច595ដុល្លារទេបាទ RAM 12G ជាប្រភេទ USA ចំតែម្ដងនិយាយទៅស្ទើតិចតិចមែនតើបងមកទាំងនេះបាទស្ទើតិចតិចមែនតើបាទយើងមាន5ពណ៌បាទពណ៌ខ្មៅក៏មានដែរអាម្ដើមនេះគឺពណ៌ natural បាទពណ៌ natural នេះក៏595ដុល្លារដែរបងប្អូនទាំងនេះបាទស្ទើតែតួទេអេក្រង់គឺស្អាតអតិជនយកទៅគឺបងអូន warranty 3ខែបាទ90ថ្ងៃឲ្យតែម្ដងបាទមានបញ្ហាផ្លាស់ប្ដូរដើមថ្មីយើងមានពណ៌ natural មានពណ៌ orange បាទមានពណ៌ yellow ហើយនិងពណ៌ស្វាយហើយពណ៌ខ្មៅក៏មានដែរបងប្អូនទាំងគ្នា។